មានសួរម៉ែ ចាជំរាបសួរកូន សុខសប្បាយម៉ែ សុខសប្បាយ កូនមានអីទេសុខសប្បាយ ខ្ញុំឃើញដូចដាក់មុងឲ្យបន្លែទេនេះ ចាជំរាបសួរ ម៉ែឈ្មោះអីដែរម៉ែហើយនៅនេះ ខ្ញុំឈ្មោះហែមវណ្ណា ហែមវណ្ណាណាម៉ែ ចា ហើយនៅនេះភូមិឃុំអីដែរម៉ែ ភូមិកណ្ដាលឃុំបឹងព្រះស្រុកបាភ្នំ អូស្រុកបាភ្នំខេត្ត ខេត្តព្រៃវែង ព្រៃវែង ចា នេះខ្ញុំដើរមកមិញហ្នឹងឃើញដាក់ស្បៃដាក់អីខ្ញុំស្មានថាវាការពីអីហើយ ការពារកុំឲ្យមន់ចូល អូកុំឲ្យមាន់ចូលទេហ៎ ចា បាទម៉ែសុំចូលទៅមើលបន្តិចបានទេម៉ែ ចាមានអី មកឥឡូវអញ្ជើញ ចា ម៉ែចូលទៅមួយខ្ញុំមើលខ្ញុំចង់ដឹងថាម៉ែដាំអីខ្លះម៉ែក្នុងហ្នឹងម៉ែដាំអីគេខ្លះម៉ែ ខ្ញុំដាំតកួនមានតកួនទឹក តកួន តឡាច តឡាចពីរមុខ សណ្ដែក សណ្ដែក តកួនគ្រាប់ តកួនគ្រាប់ ហើយតសក់ តសក់ ស្ពៃ ប៉ី ចា 6ហ្នឹងណាម៉ែ ចា ហើយប៉ុណ្្នឹងសោះ6មុខនេះ ហើយខ្ទឹមមកបន្តិចដែរ ខ្ទឹមទៀត ដាំមក ដល់កហើយបកកែបកកែដល់ហើយនេះមើលទៅសួនដូចទូចមានម្ដេងទៀត មាន អូ ដេងសក្រីនោះ ដល់កចង់10មុខអីហ្នឹង ចាដេងសក្រីហ៎នោះ 10មុខហើយបាទ ពីខាងកើតទៅអានេះ ដីនេះដូចទូចដែរម៉ែ ចា យើងដាំបានដល់10មុខ ចាដាំមកមុខបន្តិចមុខបន្តិចទៅហូបបដើបដើអញ្ចឹងណា អូដាំនេះយើងហូបខ្លួនឯងទេម៉ែ ចា ហើយចុះជីយើងដាក់អីគេវិញ អត់មានស្អីសោះខ្ញុំទេហ្មងតែសុំបើជីអាចគោសុំក្មួយ អូ ផ្ទះក្បែរហ្នឹងមក អញ្ចឹង បន្តិច មានន័យថាម៉ែដាំនេះគឺជីគឺយើងប្រើជីអាចគោ ចាអាចគោគេអោប ជីគីមីអីទេណោះ អត់អត់អញ្ចឹងអាចគោ បាទ ហ្នឹង អូហើយយើងហូបខ្លួនឯងហ្នឹងម៉ែណា ចា អញ្ចឹងដល់ពេលហូបខ្លួនឯងអត់មានតែទិញបន្លែផ្សារទេ អត់មានបានទិញទេខ្ញុំហ៎ អូអញ្ចឹងអត់ចំណាយលុយទិញនៅផ្សារទេ ចា ចង់ អត់មាន ហូបខ្លួនឯងបេះហ្មង ចាលើកលែងតែមានរវល់ធំដុំអីទេបាន ហ្នឹង ទិញ ហើយ ហើយ អាចថាតាក់ព័ន្ធមួយសាច់អីចឹងយើងអាចទិញសាច់តិចបន្តួចមកតែបន្លែយើងមានខ្លួនឯង ចា អូអញ្ចឹងកាត់បន្ថយ តែនិយាយទៅ ការចំណា ខ្ញុំ ដែរ រងថ្ងៃខ្ញុំហូបតែត្រី ហូបតែត្រីអូអញ្ចឹងបានម៉ែសុខភាពទៅដូចមើងណាស់ អាយុ62ហើយ 62ហើយម៉ែ ចា អូបជន62ហើយ 62ហើយចាំមើលចាំរើមើល បាទ នេះនេះកូនសាក់ហូបតែសក់មើលតែសក់ធម្ម អានេះ ជាតិ ធម្មជាតិហ្មងនេះ ចា ធំមកបងប្អូនអើយ ធម្មជាតិពិត បងប្អូនណា សូម្បីតាជីអាចគោ ល្អ ក៏គ្មាន ណាស់ ដែរនេះតាជីក៏គ្មានដែរជីអាចគោក៏គ្មានដែរតែទេម៉ែណាកាប់ដាំកាប់ដាំហ្មង ចចៀកឲ្យផ្អែមហ៎បងប្អូនវាមិនមែនផ្អែមដូចផ្លែឈើទេណាតែបន្លែរសជាតិប៉ុណ្នេះគឺចាប់ទុកតែផ្អែមហ៎សំខាន់ធម្មជាតិអត់មានជីគីមីហើយម៉ែបានបញ្ជាក់ថាម៉ែដាំលក្ខណៈគ្រួសារនេះគឺពេលដែលហូបចុកប្រចាំថ្ងៃអត់បានទៅទិញនៅផ្សារទេម៉ែណោះ ចាអត់ អញ្ចឹង បានទិញ បន្លែ ទេ អីយើងអាចសន្សំលុយបានពីការទៅទិញនៅផ្សារទី ចា 1 កាត់ ទីពីរ បន្ថយបានច្រើន កាត់បន្ថយបានច្រើន ចា អញ្ចឹងអត់ចំណាយមានន័យថាយើងសល់លុយហើយ ចាបានសល់មកបន្តិចបន្តិចអាហ្នឹង ចុះពាក់ព័ន្ធសុខភាពម៉ែដល់ពេលហូបបន្លែអត់មានជាតិគីមីអញ្ចឹង ហូបទៅសុខភាពវាមិនសូវទ្រុឌទ្រោមប្រហែលទេ សុខភាពល្អ ចា ម៉ែបានបញ្ជាក់ថាអឺអត្ថប្រយោជន៍ទី1គឺមិនចំណាយលុយទៅទិញបន្លែនៅផ្សារអញ្ចឹងបើត្រូវការសាច់អីតិចតួចអាចទិញនៅផ្សារអញ្ចឹងទៅហើយបន្លែយើងមានស្រាប់បាទយើងមិនបាច់ទិញបន្លែទេទី2គឺមិនសូវមានបញ្ហាសុខភាពអញ្ចឹងដល់ពេលមិនសូវមានបញ្ហាសុខភាពគឺយើងអត់ចំណាយលុយទៅលើទិញថ្នាំពេទ្យទៅពេទ្យទៅអីទេណាអញ្ចឹងវាជួយបានច្រើន កាត់ ចុះម៉ែ បន្ថយបានច្រើនណា បាទចុះម៉ែពាក់ព័ន្ធមួយបន្លែទាំងអស់ហ្នឹងបន្ទាប់ពីម៉ែហូបចុកខ្លួនឯងហើយអាចលក់ម៉ែមានលក់មានអីដូចថាបងប្អូនអ្នកភូមិគាត់ចង់មកទិញអីម៉ែធ្លាប់លក់ហ៎ បានខ្លះកូន លក់បានខ្លះ ចា ដែរ ហើយនឹងចែកបងប្អូន ចែ ហូបទេ កបងប្អូន ដបងអញ្ចឹងណា បាទម៉ែ នៅដ បាទ បងអញ្ចឹង អូល្អមែនតើអញ្ចឹងពេលដែលយើងលក់ទៅយើងបានចំណូលតិចតួចដែរណាម៉ែណា បានតិចតួចព្រោះតំណាំយើងតិចដែរ បាទ អញ្ចឹង ម៉ែ ណាហើយនឹងនិយាយទៅបាល់ដំបងអញ្ចឹងចែកបងប្អូនហូបឲ្យសាកមើលពីធម្មជាតិពិតៗណា បាទបាទ តើវាមានរសជាតិយ៉ាងណាអញ្ចឹង ញ៉ាំដោយទំនុកចិត្តគឺម៉ែមានជាហៅថាសារដើម្បីចែករំលែកទៅបងប្អូនអ្នកភូមិផ្សេងពីការដាំបន្លែនៅផ្ទះខ្លួនឯងចេះទេម៉ែមានគេថាលើកទឹកចិត្តឲ្យពួកគាត់ធ្វើទេ ចាខ្ញុំ ឥឡូវខ្ញុំសុំថាបងប្អូន ទោះបីតិចក្តីច្រើនក្តីប្រជាជនយើងនៅកម្ពុជាទាំងអស់ឲ្យគិតដាំដំណាំខ្លួនឯងទោះបីមានសត្វស៊ីតិចតួចក្តីក៏ដោយគឺហូបខ្លួនយើងកុំឲ្យមានប៉ះពាល់សុខភាពណា ហើយ ហើយជួយកាត់បន្ថយនៅថវិការបស់យើង ក្នុងមួយថ្ងៃយើងចំណាយអស់ប្រមាណរឹងការហូបចុកហ្នឹង បាទម៉ែបាទ ដាំទៅវាបានកាត់បន្ថយខ្លួនយើងដូចខ្ញុំខ្ញុំដាំមួយមុខបន្តិចមុខបន្តិចមុខបន្តិចគ្រាន់នឹងហូបជីវភាពគ្រួសារអញ្ចឹងណា បាទតែម៉ែបច្ចុប្បន្ន62ហើយណាមើលសម្រស់ម៉ែណា ហឹម គឺគាត់នៅក្មេងជាងវ័យហ៎ពុកម៉ែបងប្អូនហើយឃើញថាសុខភាពគាត់គឺនៅរឹងមាំល្អអញ្ចឹងវាជាកត្តារួមផ្សំមួយពីការហូបបន្លែពីការហូបបរិស្ថានជុំវិញខ្លួនយើងហ្នឹងគឺកាត់បន្ថយការប្រើប្រាស់ជាតិគីមីហើយហូបបន្លែធម្មជាតិចេះទៅវាជួយសុខភាពយើងកាន់តែល្អប្រសើរអញ្ចឹងមានន័យថាការរស់នៅរបស់យើងវាមានគុណភាពណាបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនឃើញហើយនេះផ្ទះផងម៉ែបណ្ណាហើយ បរិវេណដីផ្ទះផងម៉ែដូចជាមិនធំប្រហែលទេមកល្មមនៅក្នុងភូមិពុកម៉ែបងប្អូនហើយខាងមុខនេះគឺសួនដំណាំលក្ខណៈគ្រួសាររបស់គាត់អឺយើងឃើញថានៅក្នុងសួនដំណាំនេះគឺម៉ែបានដាំមិញបើតាមរៀបរាប់នៅក្នុងវីដេអូខាងដើមមិញជាការចែកម្លែកផងម៉ែបានដាំច្រើនមុខគួរសមដែរបងប្អូនមានប្រហែល7 10មុខបាទមានតាំងពីបន្លែមានតាំងពីជីមានតាំងពីអីផ្សេងផ្សេងៗ ហើយមិញហ្នឹងខ្ញុំបានភ្លក់តសក់ផងម៉ែឃើញថាតិចហើយវាផ្អែមបាទហើយបងបងឃើញហើយដូចម៉ែបានលើកឡើងអញ្ចឹងការដាក់ស្បៃនេះគឺការពារមាន់បាទព្រោះម៉ែមានចិញ្ចឹមមាន់ដែរបងបងឃើញហើយខាងក្នុងនោះមានចិញ្ចឹមមាន់ហើយមិញហ្នឹងនោះឃើញម៉ែបាច់កបាច់ហើយអូមកស៊ីទាំងកូនទាំងមីអីពេញហ្នឹងអញ្ចឹងម៉ែចិញ្ចឹមមាន់ហើយការដាក់ស្បៃរបស់គាត់នេះគឺដើម្បីការពារមាន់គាត់ចូលស៊ីបន្លែ ចឹងជាគំរូមួយដែលប្រជាបងប្អូនតាមភូមិតាមសហគមន៍ក៏ដូចជាប្រជាកសិករផ្សេងទៀតអឺគួរតែបង្កើតសួនបន្លែជាលក្ខណៈគ្រួសារដែលមានដីទំនេរប៉ុណ្ណាអាចធ្វើប៉ុណ្ណោះឃើញថាមានអត្ថប្រយោជន៍ជាច្រើនដែលម៉ែបានចែកម្លែកកាលពីខាងដើមវីដេអូបាទ